ដំបូងខ្ញុំគ្រាន់តែមកលេងទៅភ័ក្រឯងចុងក្រោយខ្ញុំក៏មករស់នៅទីនេះដែរពេលជិះចូលគម្រោងលើដំបូងអារម្មណ៍ដំបូងដែលខ្ញុំចាប់អារម្មណ៍គឺបរិយាកាសស្អាតស្ងប់ស្ងាត់ហើយមានរបៀបរៀបរយម៉ូដផ្ទះក៏ជាបែបដែលខ្ញុំចូលចិត្តដែរសាមញ្ញតែប្រណិតជាប្រភេទ design ដែលខ្ញុំគិតថាមើលប្រហែលឆ្នាំទៀតក៏នៅតែស្អាតដែរឬតែគេនិយាយថាជីបម៉ុងគុណភាពសំណង់ល្អឃើញអញ្ចឹងមិនដឹងថាល្អមែន បើនិយាយពីការរៀបចំគម្រោងវិញណានិយាយទៅគឺមានស្តង់ដារល្អមែនតើផ្លូវទូលាយ clean ស្អាតហើយខ្ញុំគិតថាស័ក្តិសមសម្រាប់ខ្ញុំដែលចូលចិត្តឯកជនភាពនៅទីនេះមែនតើមានប្រព័ន្ធសន្តិសុខល្អចេញចូលយើងអត់ចាំបាច់ភ័យបារម្ភទេស្រួលរស់នៅហើយសុវត្ថិភាពល្អទៀតមានសួនឈានធំធំដែលអាចឲ្យយើងរត់ហាត់ប្រាណឬក៏ដើរស្រូបខ្យល់អាកាសបានល្អទៀត ហើយមិនត្រឹមតែប៉ុណ្្នឹងទេណាកន្លែងលេង golf គឺនៅជិតផ្ទះមែនតើបងបើសិនជាចង់ផ្លាស់ប្ដូរបរិយាកាសអីគ្រាន់តែដើរចេញពីផ្ទះតិចក៏អាចទៅលេងបានហើយអត់ចាំបាច់ត្រូវជិះឆ្ងាយទេខ្ញុំទិញផ្ទះមួយតែអ្វីដែលខ្ញុំបានវិញគឺលើសពីផ្ទះមិនមែនគ្រាន់តែជាផ្ទះទេណាតែជារបៀបរស់នៅដែលខ្ញុំចូលចិត្តនិយាយទៅរស់នៅជីបម៉ុងឡែនណាមានអារម្មណ៍ថាឡូអញ្ចឹង ជីបម៉ុងឡែនជឿជាក់ក្នុងការរស់នៅ។